មត្ថកិច្ចឈ្មោះបង្ក្រាបទីតាំងបង្កប់លបែងស៊ីសងខុសច្បាប់ក្បែរទីក្រុងកោះពេញចាប់ខ្លួនមនុស្សប្រុសស្រី20នាក់ប្រមាណទូរទស្សនិកជនយ៉ាងហោចណាស់មានមនុស្សប្រុសស្រីប្រមាណ20នាក់ត្រូវបានចាប់ខ្លួនក្នុងរង្វង់ប្រតិបត្តិការឈ្មោះចុះបង្ក្រាបទីតាំងលបែងស៊ីសងខុសច្បាប់ចំណុចជិតស្ពានហងកោះពេញសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញកាលពីវេលាម៉ោង8យប់នៅថ្ងៃទី1ខែកក្កដាឆ្នាំ2024យោងតាមសេចក្តីបញ្ជាក់របស់អាជ្ញាធរសមត្ថកិច្ចបានឲ្យដឹងថាប្រតិបត្តិការនេះធ្វើឡើងបន្ទាប់ពីទទួលបានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋថាទីតាំងខាងលើមានបង្កប់លបែងស៊ីសងជាប្រភេទហ្គេមបាញ់ត្រីនិងលបែងផ្សេងៗទៀតពោលគឺប្រៀបដូចជាកាស៊ីណូទៅហើយខណៈភ្ញៀវចូលទៅលេងកំសាន្តភាគច្រើនសុទ្ធសឹងជាជនជាតិចិនក៏ឲ្យទទួលបានព័ត៌មានខាងលើនេះលោកគៀងលាក់អភិបាលខណ្ឌចំការមនសហការជាមួយកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចូលបង្ក្រាបទីតាំងបង្កប់លបែងស៊ីសងនិងបានឃាត់ខ្លួនមនុស្សប្រុសស្រីចំនួន20នាក់ក្នុងនោះមានស្រី7នាក់ប្រុស13នាក់សុទ្ធតែជាជនជាតិចិននិងខ្មែរបច្ចុប្បន្នជនសង្ស័យទាំង20នាក់រួមជាមួយវត្ថុតាងត្រូវកម្លាំងជំនាញបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌចំការមនដើម្បីធ្វើការសួរនាំបន្តសម្រាប់ព័ត៌មានលម្អិតអង្គភាពសារព័ត៌មាន SBM News នឹងធ្វើសេចក្តីរាយការណ៍ជូនជ្រាបនៅពេលក្រោយ